ាគមន៍មកកាន់ហាងនាឡិកាដៃរតនាកេរី5នាឯកតផ្នែកនាឡិកាដៃចាថ្ងៃនេះបងប្អូនមករីវីវអំពីនាឡិកាមួយដែលមានម៉ាក Citizen ចាបងបងធ្លាប់ដឹងហើយគឺម៉ាកនេះល្បីទាំងពិភពលោកហ្មងទូទាំងពិភពលោកហ្មងចាពីព្រោះអីម៉ាកហ្នឹងគឺគេនិយមប្រើខ្លាំងមែនតែនពីព្រោះវាប្រើអេកូត្រៃអេកូត្រៃនឹងបងបងខ្លះគាត់អត់ស្គាល់ហើយគាត់ចូលចិត្តនិយាយថាសូឡាសូឡាអញ្ចឹងណាពាក្យថាសូឡានឹងគឺសាក់ពន្លឺនឹងហើយបងបងចាបងបងមើលនេះសាច់ដែកគេឡើងអាឡូងហ្មងហើយស្លឹងម៉ាត់ហ្មងហើយពណ៌នឹងស្អាតទៀតនិយាយទៅគឺអ៊ីណុកក្រូមេពណ៌ទឹកមាសបងបងណាចាគឺស្អាតខ្លាំងមែនតើបងបងមើលនេះចាមើលតាំងពីខ្សែមើលតាំងពីក្បាលហើយសំខាន់កញ្ចក់ហ្នឹងកញ្ចក់សាហ្វៀរគឺអត់ឆ្កូតទេចាហើយមើលក្បាលរុយមើលកែមតួគេនេះយទៅថងណាខាងក្រោយខ្សែនេះខ្ញុំមិនទាន់បានបកចេញហងចាយទៅពណ៌នេះគឺស្អាតខ្លាំងមែនតើហ្នឹងហើយហើយខាងក្រោយនេះគឺកັບកັບគេក៏មានម៉ាក Citizen នៅខាងហ្នឹងដែរចាយទៅបងបងទិញណាគឺមានប្រអប់មានអីឲ្យមួយឈុតហើយគឺមានការធានាទៀតការធានាជូនបងបងរយៈពេល2ឆ្នាំទៀតធានាលើនាឡិកាទាំងមូលហ្នឹងបងបងឧទាហរណ៍បើមានបញ្ហាអីបងបងអាចយកមកហាងនាងខ្ញុំមកនឹងមើលជូនតែមិនងាយមានបញ្ហាកំរាមមែនតើសំពីព្រោះអីនាឡិកានេះគឺវាប្រើសូឡាអញ្ចឹងណាប្រើបាន20ទៅ30ឆ្នាំហ្នឹងហើយវាប្រើបាន20ទៅ30ឆ្នាំបងបងអស់ស្រឡាញ់បាត់ហើយហ្នឹងវាយូរពេកក៏ចាហើយវាមិនដែលមានបញ្ហានាឡិកានេះហោពីព្រោះអីវាប្រើសូឡាទោះជាអត់មានបញ្ហាក៏ហាងខ្ញុំនៅតែតានីឲ្យបងបងដែរចាតានីនេះតានី2ឆ្នាំណាតានីមិនតានីមួយឆ្នាំទេណាបងបងណាតានី2ឆ្នាំគឺច្រើនមែនតែនចាហ្នឹងហើយហើយបងបងមើលនាឡិកានឹងតិចតិចទៅចានេះបងបងមើលនេះខាងគៀននេះអីខ្សែកັບខាងក្រោយនេះគឺបាតណាបងបងណាបាតចានេះចាខាងនេះមុខពណ៌សហើយមានថ្ងៃទីហើយមានម៉ោងទៀតហើយតនិចនេះបងបងឃើញសសនៅលើតនិចហ្នឹងអត់អាហ្នឹងវាមានជាប្រភេទស្ពណ៌វាមានស្ពណ៌នៅខាងលើហ្នឹងទៅពេលយប់ឡើងវាភ្លឺចាហ្នឹងហើយបងបងមើលនេះមុខហ្នឹងស្អាតមែនតើហ្មងមុខពណ៌សទៀតបងបងស្រួលមើលម៉ោងណាចាហ្នឹងហើយហើយពេលតនីហ្នឹងបងបងមិនបាច់កាន់កណ្ដាស់កាន់អីមកញេញ៉ៃពីព្រោះអីឥឡូវ2020ឯងគ្មានណាគេធ្វើអញ្ចឹងទៀតទេបងប្រាប់តែលេខទូរស័ព្ទមកគឺខ្ញុំឆែកនៅក្នុង system ឃើញហើយនិយាយទៅហាងខ្ញុំចុចចិត្តធ្វើអីដល់ងាយស្រួលដល់ភ្ញៀវអញ្ចឹងណាមែនបានមានកណ្ដាស់មានអីបានតនីឲ្យបងបងសំខាន់បងបងប្រាប់តែលេខទូរស័ព្ទមកគឺខ្ញុំឆែកនៅក្នុង system គឺឃើញហ្មងឃើញបងបងតែថ្ងៃណាខែណាហើយឃើញតាំងរូបរាងនាឡិកាតាំងមូលនឹងក៏មានដែរចាហ្នឹងហើយគឺខ្ញុំចូលចិត្តធ្វើអីដែលច្បាស់លាស់ហើយងាយស្រួលដល់ភ្ញៀវចាកុំឲ្យភ្ញៀវពិបាកគាត់ទិញទៅអត់សុបាយចិត្តអីអញ្ចឹងណាចាហ្នឹងហើយឥឡូវនេះបងអូនមានតែប៉ុណ្្នឹងទេឥឡូវសូមបញ្ចប់វីដេអូធម្មនឹងហើយណាបងបងណាចាសូមអរគុណសូមជម្រាបលា